ទេសភាពប្លែកអាណៃសែនស្រងលែង ឃើញស្ពានខ្ពស់ខ្ពស់បែបនេះមាននៅណាឆ្ងាយគឺនៅក្នុងទឹកដីស្រុកវាលវែងខេត្តពោធិ៍សាត់យើងនឹងហើយគឺជាស្ពានដែលខ្ពស់ជាងគេនៅកម្ពុជា ដែលមានឈ្មោះថាស្ពានតេជោសន្តិភាពឫស្សីជ្រុំដែលមានកម្ពស់90ម៉ែត្រប្រវែង537ម៉ែត្រទទឹង10ម៉ែត្រដែលមានទីតាំងស្ថិតនៅក្នុងភូមិឆៃឡុកឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់ស្ពាននេះស្ថិតនៅក្នុងគម្រោងសាងសង់ផ្លូវជាតិលេខ10ដែលតភ្ជាប់ពីខេត្តបាត់ដំបងពោធិ៍សាត់និងកោះកុងស្ពាននេះស្ថិតនៅក្នុងភូមិសាស្ត្រដែលមានទេសភាពធម្មជាតិអំណោយផលដ៏ស្រស់ត្រកាលដែលទាក់ទាញភ្ញៀវទេសចរជាច្រើនមកទស្សនា គេក៏បានរៀបចំឲ្យមាននៅទីលានសម្រាប់សម្ចតថតរូបអនុស្សាវរីយ៍នៅចំណុចកណ្ដាលស្ពានផងដែរប្រសិនជាបងប្អូនដែលជាអ្នកចូលចិត្តទេសចរដែលមានលក្ខណៈធម្មជាតិពេលព្រឹក្សាមានស្ទឹងមានអូរអូសោមនឹងហើយគឺជាតំបន់ទេសចរដែលល្អ